ជំរាបសួរលោកគ្រូអ្នកគ្រូមុនទស្សនាវីដេអូនេះនាងខ្ញុំនិងក្រុមការងារសូមធ្វើការអធ្យាស្រ័យទុកជាមុនចំពោះរាល់កំហុសឆ្គងទាំងឡាយណាដែលអាចកើតមានឡើងចំពោះបញ្ហាគរុកោសល្យនិងបញ្ហាផ្សេងៗសូមអរគុណ បាទអរគុណច្រើនកូនកូនទាំងអស់គ្នាអំបញ្ញមិញគឺយើងបានរំលឹកមេរៀនចាស់រួចហើយជាបន្តទៀតលោកគ្រូនឹងនាំកូនកូនទៅរៀនមេរៀនអំណានមេរៀនទី1ថ្ងៃទី2គឺពេលអានអត្ថបទបាទអញ្ចឹងកូនកូនមើលមកក្តារខៀនទាំងអស់គ្នាបាទអរគុណច្រើនកូនកូនយើងដឹងហើយថាថ្ងៃនេះយើងរៀនមេរៀនអំណានថ្ងៃទី2គឺពេលអានអត្ថបទប៉ុន្តែមុននឹងពេលយើងធ្វើការអានអត្ថបទកូនកូនទាំងអស់គ្នាយើងនឹងធ្វើការទស្សន៍ទាយទៅលើខ្លឹមសារអត្ថបទជាមុនសិនអញ្ចឹងដើម្បីកូនទស្សន៍ទាយបានសូមកូនបើកសៀវភៅសិក្សាគោលរបស់កូននេះមកកូនណាហើយកូនបើកទៅទំព័រទី2បាទកូនបានអត់បើកបានទេកូនបាទអរគុណច្រើនឥឡូវកូនបានបើកឃើញហើយអញ្ចឹងកូនឃើញទេកូនកូនពិនិត្យមើលតើមានរូបភាពអ្វីខ្លះនៅក្នុងសៀវភៅដែលកូនបានមើលនេះកូនតាឥឡូវកូនសាកមើលហើយកូនចាំប្រាប់លោកគ្រូណាបាទមើលកូនខាងក្រោយកូនមើលឃើញមានអ្វីខ្លះនៅក្នុងរូបភាពនេះកូនបាទកូនថាឃើញដងទង់ជាតិអូពិតជាល្អមែនទែនចាកូនខាងណាកូនបាទកូនថាឃើញរបងចាកូនខាងក្រោយកូនមានឃើញអីទេកូនអូកូនថាឃើញកុមារជាច្រើនមែនទេអរគុណច្រើនកូនកូនទាំងអស់គ្នាកូនតាមរយៈរូបភាពដែលកូនបានឃើញនេះកូនសាកប្រាប់លោកគ្រូបន្តិចមើលថាតើពួកគេកំពុងធ្វើអ្វីតាកូនចែករំលែកមកលោកគ្រូបន្តិចមើលកូនបាទមើលកូនខាងនោះតើពួកគេកំពុងតែអីកូនបាទកូនថាពួកគេកំពុងតែដើរចូលទៅក្នុងសាលារៀនអរគុណច្រើនកូនកូនទាំងអស់គ្នាតាមរយៈរូបភាពដែលកូនបានឃើញនៅក្នុងអត្ថបទនេះមានចំណងជើងថាសាលាកុមារមេត្រីអញ្ចឹងកូនកូនទាំងអស់គ្នាតាមរយៈរូបភាពនិងចំណងជើងកូនសាកប្រាប់លោកគ្រូបន្តិចមើលថាតើអត្ថបទនេះគេនិយាយអំពីអ្វីតាកូនគិតបន្តិចមើលកូនថាតើអត្ថបទនេះគេនិយាយអំពីអីកូនបាទមើលកូនកណ្ដោះកូនតើគេនិយាយពីអីបាទកូនថាគេនិយាយពីដងទង់ជាតិអូអញ្ចឹងមើលកូនខាងនោះវិញកូនថាគេនិយាយពីអីអូកូនថាគេនិយាយពីសាលាកុមារមេត្រីអរគុណច្រើនកូនកូនទាំងអស់គ្នាដើម្បីប្រកាសថាការទស្សន៍ទាយរបស់កូនត្រឹមត្រូវយ៉ាងណានោះយើងនឹងធ្វើការអត្ថបទទាំងអស់គ្នាប៉ុន្តែមុននឹងកូនបានអានលោកគ្រូនឹងអានជាគំរូឲ្យកូនមើលជាមុនសិនណាបាទហើយនៅពេលដែលលោកគ្រូធ្វើការអានអត្ថបទនេះកូនកូនទាំងអស់គ្នាត្រូវប្រើចង្អុលដៃហើយអូសពីក្រោមពាក្យដែលលោកគ្រូបានអានណាកូនបាទអញ្ចឹងកូនត្រៀមទាំងអស់គ្នាណាកូនលោកគ្រូនឹងអានឲ្យកូនស្ដាប់ណាកូនបាទអរគុណច្រើនអញ្ចឹងលោកគ្រូចាប់ដើមអានសាលាកុមារមេត្រីសាលារៀនខ្ញុំជាសាលាកុមារមេត្រីសាលារៀននេះសង់លើទីទួលមានបរិវេណធំទូលាយនិងរបងព័ទ្ធជុំវិញក្នុងបរិវេណសាលារៀនមានអគារ3ខ្នង18បន្ទប់នៅក្នុងទីធ្លាមានដងទង់ជាតិសួនច្បារសួនកុមារទីលានកីឡានិងដើមឈើធំធំនៅខាងក្រោយអគារមានសួនជីវៈចម្រុះ សួនបន្លែ និងបង្គន់អនាម័យសម្រាប់សិស្សប្រុសស្រីផ្សេងពីគ្នានៅក្នុងបន្ទប់នីមួយនីមួយមានតុកៅអីក្តារខៀនតាមជញ្ជាំងមានរូបភាពពាក្យស្លោកនិងមានតាំងស្នាដៃសិស្សឡាក់សាលារៀនខ្ញុំស្អាតគ្មានសំរាមនិងមានពណ៌បៃតងស្រស់បំព្រងជានិច្ចសិស្សទាំងអស់ពេញចិត្តនឹងការសិក្សានៅក្នុងសាលារៀននេះណាស់នៅចុងឆ្នាំពួកគេបានឡើងថ្នាក់ទាំងអស់គ្នាហើយគ្មានសិស្សបោះបង់ការសិក្សាឡើយអរគុណច្រើនកូនឥឡូវកូនបានស្ដាប់លោកគ្រូអានអំបញ្ញមិញហើយមែនទេអញ្ចឹងដើម្បីកូនអានបានល្អសូមឲ្យកូនៗទាំងអស់គ្នាអានជាមួយលោកគ្រូណាបាទអញ្ចឹងចាប់ដើមអានទាំងអស់គ្នាឥឡូវកូនបានត្រៀមហើយកូនតោះយើងអានទាំងអស់គ្នាយើងអានដំណើរគ្នាជាមួយលោកគ្រូណាតោះចាប់ដើម1 2 3បាទសាលាកុមារមេត្រីសាលារៀនខ្ញុំជាសាលាកុមារមេត្រីសាលារៀននេះសង់លើទីទួលមានបរិវេណធំទូលាយនិងមានរបងព័ទ្ធជុំវិញនៅក្នុងបរិវេណសាលារៀនមានអគារ3ខ្នង18បន្ទប់នៅក្នុងទីធ្លាមានដងទង់ជាតិសួនច្បារសួនកុមារទីលានកីឡានិងដើមឈើធំធំនៅខាងក្រោយអគារមានសួនជីវៈចម្រុះសួនបន្លែនិងបង្គន់អនាម័យសម្រាប់សិស្សប្រុសស្រីផ្សេងពីគ្នាក្នុងបន្ទប់នីមួយនីមួយមានតុកៅអីក្តារខៀនតាមជញ្ជាំងមានរូបភាពពាក្យស្លោកនិងមានតាំងស្នាដៃសិស្សឡាក់សាលារៀនខ្ញុំស្អាតគ្មានសំរាមនិងមានពណ៌បៃតងស្រស់បំព្រងជានិច្ចសិស្សទាំងអស់ពេញចិត្តនឹងការសិក្សានៅក្នុងសាលារៀននេះណាស់នៅចុងឆ្នាំពួកគេបានឡើងថ្នាក់ទាំងអស់គ្នាហើយគ្មានសិស្សបោះបង់ចោលការសិក្សាឡើយបាទអរគុណច្រើនកូនៗទាំងអស់គ្នាបន្ទាប់ពីកូនៗបានចូលរួមអានជាមួយលោកគ្រូហើយឃើញថាកូនៗបានអានបានល្អមែនទែនអញ្ចឹងដើម្បីឲ្យកូនៗកាន់តែមានភាពស្ទាត់ជំនាញក្នុងការអានសូមកូនៗទាំងអស់គ្នាធ្វើការអានជាដៃគូពីរនាក់ណាកូនអញ្ចឹងនៅពេលដែលកូនអានកូនប្រើសភៅនេះតែមួយក្បាលបានហើយដោយម្នាក់អ្នកចង្អុលម្នាក់អ្នកអានផ្លាស់ប្ដូរវេនគ្នាម្ដងម្នាក់តើណាកូនបាទកូនថាតន់ហើយអញ្ចឹងកូនចាប់ដៃគូបានហើយកូនបាទអរគុណច្រើនកូនចាប់ដៃគូបានហើយណាអញ្ចឹងកូនចាប់ផ្ដើមអានអូកូនកូនឧស្សាហ៍ព្យាយាមអានបានល្អមែនទែនឥឡូវកូនខ្លះកូនអានណាបើសិនតើអត់ចេះទេប្រាប់លោកគ្រូណាកូនបាទអរគុណច្រើនកូនកូនទាំងអស់គ្នាឃើញថាកូនបានវឹកហាត់អានជាដៃគូបានល្អមែនទែនអញ្ចឹងដើម្បីឲ្យកូនកូនអានបានកាន់តែល្អទៀតនោះសូមកូនកូនយកសៀវភៅម្នាក់មួយក្បាលពេលនេះកូនអានជាបុគ្គលវិញម្ដងមានន័យថាកូនអានដោយខ្លួនឯងតែម្នាក់ឯងណាកូនអញ្ចឹងកូនចាប់ផ្ដើមអានទាំងអស់គ្នាបាទអញ្ចឹងកូនចាប់ដើមអានព្យាយាមអានឲ្យបានច្រើនណាកូនដើម្បីឲ្យកូនអានបានល្អបាទអូអរគុណច្រើនឥឡូវឃើញថាកូនកូនអានចប់ហើយមែនទេកូនចាកូនខ្លះចប់នៅកូនអូកូនអត់ទាន់ចប់ទេកូនអានទៅចប់សិនណាកូនណាហ្នឹងហើយអរគុណឥឡូវកូនអានចប់ទាំងអស់គ្នាហើយអរគុណច្រើនកូនកូនទាំងអស់គ្នា